ទឹកមន្តរបស់ឪពុកម្ដាយស្រោចទឹកឲ្យយើងគឺត្រជាក់ត្រជុំណាស់គ្មានទឹកមន្តណាពូកែដូចទឹកមន្តឪពុកម្ដាយយើងនោះទេ កូនទាំងឡាយចាំទុកព្រះពុទ្ធរូបអាចញញឹមដាក់កូនបានព្រោះជាងជាអ្នកឆ្លាក់រូបឡើងតែព្រះនៅក្នុងផ្ទះញញឹមដាក់កូនព្រោះក្តីស្រឡាញ់ចេញពីចិត្តពិត ព្រះនៅវត្តទោះកូនយកចង្ហាន់ទៅប្រគេនក៏លោកមិនអាចឆាន់បានតែព្រះឪពុកព្រះម្ដាយកូនបញ្ចុកតែមួយម៉ាត់លោកឆ្អែតដល់បេះដូង ថ្វាយបង្គំព្រះ10000អង្គក៏មិនស្មើក្រាក្រាបសំពះជើងឪពុកម្ដាយតែម្ដងនោះដែរកូនចាំទុកណាកូនឋានសួគ៌មិនបាននៅឯណាឆ្ងាយទេគឺនៅត្រង់ចុងជើងឪពុកម្ដាយរបស់យើងនោះឯងកូន កូនកូនទាំងឡាយស្ដាប់ណារកស៊ីមានបានកុំភ្លេចអ្នកមានគុណមានប្តីប្រពន្ធកុំភ្លេចឪពុកម្ដាយកូនកូនកាហើយទៅរស់នៅឆ្ងាយនឹកឪពុកម្ដាយគាត់ចាស់ចាស់ផង កើតមកជាមនុស្សអេទោះបីជាចិញ្ចឹមឪពុកម្ដាយមិនទាន់បានក៏ត្រូវរកស៊ីឲ្យគ្រប់មាត់គ្រាន់កាពះខ្លួនឯងឲ្យបានសិនដែរទោះបីជាមិនបានជួយជ្រោមជ្រែងបងប្អូនក៏ត្រូវតែចេះរស់ដោយខ្លួនឯងឲ្យបានទោះបីជាមិនបានកសាងខ្លួនឲ្យមានបានឲ្យគេឃើញក៏កុំទៅធ្វើជាបន្ទុករបស់អ្នកដទៃក្រោកតាំងពីយប់ភ្ញាក់តាំងពីព្រលឹមត្រូវខិតខំឧស្សាហ៍ព្យាយាមកុំសំងំដេកអត្ថប្រយោជន៍ ទឹកមន្តរបស់ឪពុកម្ដាយស្រោចទឹកឲ្យយើងគឺត្រជាក់ត្រជុំណាស់គ្មានទឹកមន្តណាពូកែដូចទឹកមន្តឪពុកម្ដាយយើងនោះទេ។